សម្រាប់ព័ត៌មានដែលដライមួយទៀតនេះគឺប្រទេសកម្ពុជាត្រូវការឈាមប្រហែលជាជាង100,000ផ្លោកនៅក្នុងមួយឆ្នាំឬក៏ប្រមាណ300ផ្លោកនៅក្នុងមួយថ្ងៃដើម្បីសង្គ្រោះជីវិតមនុស្សនេះបើតាមការបញ្ជាក់ពីសំណាក់លោកវេជ្ជបណ្ឌិតខៃសុកហេងអនុប្រធានការិយាល័យបច្ចេកទេសរបស់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៃក្រសួងសុខាភិបាលបន្ទាប់ពីលោកបានដឹកនាំក្រុមការងារទទួលការបរិច្ចាគឈាមពីថ្នាក់ដឹកនាំនិងបុគ្គលិកក្រុមហ៊ុន Cambodia Security Corp នៅព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ2022លោកវេជ្ជបណ្ឌិតខៃសុខហេងបានគូបញ្ជាក់ថាការបរិច្ចាគឈាមគឺជាកិច្ចការមនុស្សធម៌ដើម្បីជួយសង្គមដែលមនុស្សជាតិទាំងអស់មិនអាចខ្វះបានសម្រាប់កម្ពុជាក៏មានតម្រូវការខ្ពស់ផងដែរដើម្បីជួយសង្គ្រោះជនរងគ្រោះដែលក្នុង6នាទីត្រូវការឈាមមួយផ្លោកហេតុនេះទាមទារឲ្យមានការចូលរួមពីប្រជាពលរដ្ឋទាំងអស់ដែលមានអាយុពី18ឆ្នាំទៅ60ឆ្នាំហើយឈាមទទួលបានត្រូវបានធានាយកទៅជួយដល់ប្រជាពលរដ្ឋទូទៅដោយមិនប្រកាន់និន្នាការអ្វីឡើយកិច្ចការបរិច្ចាគឈាមនេះគឺការងារសង្គមជាការងារមនុស្សធម៌ដែលមនុស្សជាតិទាំងអស់មិនអាចខ្វះបាននៅក្នុងប្រទេសណាក៏មានការងារសង្គមការងារមនុស្សធម៌នេះដែរតែជារៀងរាល់ថ្ងៃគឺការប្រើប្រាស់ឈាមទូទាំងប្រទេសមិនតិចជាង300ផ្លោកទេក្នុងមួយថ្ងៃយើងគិតថាប្រហែលជា6នាទីគឺត្រូវការឈាមមួយផ្លោកការដំណើរការនេះខ្ពស់ណាស់សម្រាប់ត្រួតត្រងដល់អ្នករងគ្រោះដែលត្រូវការសម្រាប់នៅមន្ទីរពេទ្យត្រូវការឈាមប្រចាំបាច់នោះតើមកជាមនុស្សជាតិផ្ដោតឈាមអាចតម្រូវគ្រប់គ្រងឈាមទៅតាមមន្ទីរពេទ្យគ្រប់គ្រាន់នេះគឺកន្លងមកយើងបានគ្រប់គ្រងបានប្រហែលជា80-90%នៃចំនួនឈាមដែលមន្ទីរពេទ្យប្រើគឺហាក់បីដូចជាមិនទាន់មានខ្វះខាតធនធាននៅឡើយទេលោកជាអនប៊ីអំបេប្រធានក្រុមហ៊ុន Cambodia Security Corp បានសម្ដែងនៅសេចក្តីរីករាយដែលថ្នាក់ដឹកនាំនិងបុគ្គលិកប្រមាណជាង50នាក់បានរួមគ្នាចូលរួមសកម្មភាពបរិច្ចាគឈាមនេះត្បិតលោកយល់ថាគឺជាការរួមចំណែកមួយដ៏សំខាន់នៅក្នុងសង្គមពិសេសគឺដើម្បីជួយដល់ជីវិតជនរងគ្រោះដែលត្រូវការឈាមតែម្ដងទោះជូនគេអាសារ៉ាមនគេទៅគាត់មានទំនុកចិត្តក្នុងការរស់នៅដូចថាធ្វើជាមនុស្សម្នាក់អញ្ចឹងគាត់ត្រូវជួយដល់ម្នាក់ដទៃអញ្ចឹងគាត់ថាក្នុងពិភពលោកនឹងយើងហ្នឹងយើងមិនអាចរស់តែម្នាក់ឯងទេយើងជួយត្រូវជួយដល់អ្នកដទៃតាមការបរិច្ចាគជាអង្គទៅដូចថាអង្គភាពខ្លះមួយចំនួនអញ្ចឹងគាត់តាមដល់ឈាមគាត់ជួយច្រើនអញ្ចឹងគាត់ឃើញថាជីវភាពជាតិខ្មែរយើងគឺរីកចម្រើនច្រើនពូពីមុនគាត់ក៏ដល់ឈាមអញ្ចឹងគាត់ថាឲ្យតំណាត់ខាងមជ្ឈមណ្ឌលដល់ឈាមគាត់ទៅហូតប៉ុន្តែគាត់គិតថាឥឡូវប្រហែលជាប្រជាពលរដ្ឋយើងមានការយល់ដឹងច្រើនបរិច្ចាគឈាមច្រើនតែមកគាត់លវងគួរដឹងផងដែរថាការបរិច្ចាគឈាមត្រូវបានអនុញ្ញាតសម្រាប់ប្រជាពលរដ្ឋទូទៅដែលមានអាយុចាប់ពី18ឆ្នាំឡើងដល់60ឆ្នាំនឹងមានទម្ងន់ចាប់ពី45គីឡូក្រាមឡើងទៅគឺអាចចូលរួមធ្វើអំណោយឈាមនេះបានដែលមិនប៉ះពាល់ដល់សុខភាពសតិបញ្ញាឬក៏ធ្វើកិច្ចការមិនបាននោះទេសម្រាប់ក្រុមហ៊ុន Cambodia Security Corp គឺបានកំណត់នឹងធ្វើការបរិច្ចាគឈាមរៀងរាល់មួយឆមាសម្ដងដើម្បីរួមចំណែកជាមួយនឹងរដ្ឋាភិបាលនៅក្នុងការជួយសង្គ្រោះជនរងគ្រោះដែលត្រូវការឈាមជាចាំបាច់ផងដែរ